ទស្សនិកជនជាទីមេត្រីទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើងបានរាយការណ៍ដឹងថាមេដឹកនាំកម្ពុជារបស់សាធារណរដ្ឋប្រជាមានិតកូរ៉េខាងជើងលោកគីមចុងអ៊ុនគឺជាអ្នកដឹកនាំសមយុទ្ធបាញ់កាំភ្លើងធំដោយផ្ទាល់កាលពីថ្ងៃច័ន្ទសប្តាហ៍នេះទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើងបានរាយការណ៍ឲ្យដឹងថាមេដឹកនាំកម្ពុជារបស់សាធារណរដ្ឋប្រជាមានិតកូរ៉េខាងជើងគឺលោកគីមចុងអ៊ុនបានចុះទៅទស្សនានិងត្រួតពិនិត្យដោយផ្ទាល់នៅការបាញ់សាឡបងកាំភ្លើងធំរយៈចម្ងាយឆ្ងាយកាលពីថ្ងៃអាទិត្យសប្តាហ៍នេះនេះបើតាមការដកស្រង់ការផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនាព្រឹកថ្ងៃអង្គារទី3ខែមីនាឆ្នាំ2020ប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងបានលើកឡើងយ៉ាងដូចនេះថាលោកគីមបានដឹកនាំការធ្វើសមយុទ្ធបាញ់សាឡបងនេះដោយផ្ទាល់បន្ទាប់ពីទទួលបានរបាយការណ៍ស្ដីពីគម្រោងការធ្វើសមយុទ្ធមួយនៅឯប៉ុស្តិ៍អង្កេតការរបស់ខ្លួននាដើមឆ្នាំ2020នេះក្នុងរបាយការណ៍ដដែលក៏បានបញ្ជាក់ដែរថាតើក្របកំភ្លើងធំដែលត្រូវបានបាញ់សាឡបងដោយកងអង្គភាពរងកំភ្លើងធំរយៈចម្ងាយឆ្ងាយកាលពីថ្ងៃច័ន្ទនោះជាប្រភេទណាឲ្យច្បាស់លាស់នោះទេប៉ុន្តែយោធាកូរ៉េខាងត្បូងបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃច័ន្ទនេះថាមានមីស៊ីលប្លង់ប៉ាលីស្ទិករយៈចម្ងាយខ្លីចំនួន2គ្រាប់ត្រូវបានបាញ់ចេញពីតំបន់វុនសាននៅវេលាម៉ោង 12:37 នាទីជាការកត់សម្គាល់ការបាញ់សាឡបងកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានកាត់ឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីកូរ៉េខាងជើងបានធ្វើសមយុទ្ធយោធាមួយដែលប្រទេសនេះបានដាក់ឈ្មោះថាសមយុទ្ធយោធារួមគ្នានៅតាមឆ្នេរសមុទ្រភាគខាងកើតរបស់ខ្លួនដែលជាសមយុទ្ធលើកដំបូងនៅក្នុងឆ្នាំ2020នេះលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង